នៅព្រឹទ្ធសភាទី16ខែតុលាឆ្នាំ2020ស្ថានភាពទឹកភ្លៀងត្រូវបានមិនឃើញថានៅតែបន្តធ្លាក់ធ្វើឲ្យផ្លូវនិងកន្លែងទំនាបខ្លះៗនៅតាមមាត់ទន្លេត្រូវបានលិចអុសហើយនិងនៅក្រောင်ផ្ទះប្រជាប្រិយប្រដ្ឋក៏ត្រូវទឹកទន្លេហូរចូលខ្លះៗឲ្យដែរស្ថិតនៅក្នុងភូមិសាខាខេត្តកំពង់ឆ្នាំង បើយោងតាមរបាយការណ៍របស់ប្រធានមន្ទីរធនធានទឹកនិងអអតនីយកម្មខេត្តកំពង់ឆ្នាំងលោកដាវប៊ុនថនបានលើកឡើងនៅថ្ងៃនេះផងដែរថាស្ថានភាពកំពស់ទឹកទន្លេនៅស្ថានីយ៍ផ្សារក្រំថ្ងៃទី16ខែតុលាឆ្នាំ2020ទឹកមានកំពស់6.84បើធៀបនឹងឆ្នាំ2019ទឹកមានកំពស់7.74ទឹកទន្លេដែលត្រូវប្រកាសអាសន្ននៅខេត្តកំពង់ឆ្នាំងមានកំពស់ 11m ប្រធានបទធនធានទឹកនឹងអូតូនិយមខេត្តកំពង់ឆ្នាំងបានឲ្យដឹងទៀតថាស្ថានភាពទឹកភ្លៀងថ្ងៃនេះមានកម្រិត5.94មីលីម៉ែត្រនៅថ្ងៃទី15ដុល្លារទឹកទន្លេមានកម្ពស់6.68មីលីម៉ែត្របើធៀបនឹងឆ្នាំ2019ទឹកមានកម្ពស់7.78ក្នុងនោះកម្រិតទឹកភ្លៀង2.31 លក់បានដឹងទៀតថានៅថ្ងៃទី16ខែតុលាឆ្នាំ2020បើតាមការពិនិត្យមើលកាសសាធាននៅតែមានភាពអាប់អួរតែស្ថានភាពចំនួនទឹកភ្លៀងនៅផ្នែកខាងលើមានការស្រកចុះបន្តបន្ទាប់ហើយប្រធានមន្ត្រីកាសកម្មរខាប្រម៉ាញ់នៅនេសាទខេត្តកំពង់ឆ្នាំងលោកងិនហ៊ុនបានដឹងតាមរយៈទូរសាស្ត្រនៅថ្ងៃទី16ខែតុលាឆ្នាំ2020ថាស្ថានភាពទឹកពិតជាបានលិចស្រឹលស្រែរបស់ប្រជាពលរដ្ឋនិងមិនទាន់រងផលប៉ះពាល់ខ្លាំងនោះទេដោយសារតែទឹកចំនួននៅផ្នែកខាងលើបានស្រកចុះអស់ហើយ